ដូច្នេះអត្ថបទទី1អ្នកមានលុយចាក់ដីចូលឆ្នេរសមុទ្រអាចញាត់បាទអាចញាធោះអញ្ចឹងមិនអើពើបាទបាទអញ្ចឹងសូមឲ្យលោកនិពន្ធនាយកជំរាបជូនប្រិយមិត្តយើងបាទបាទរឿងដែលអ្នកមានលុយចាក់ខ្សាច់ឬក៏ចាក់ដីចូលនៅឆ្នេរសមុទ្រគឺថាប្រហែលថ្ងៃនេះគឺថាក្នុងប្រព័ន្ធអេឡិចត្រូនិក Facebook ឬក៏តាមអ្វីផ្សេងៗគឺមានបង្ហោះមានការរិះគន់ជាច្រើននៅអង្គការមួយចំនួនបាទដែលបានចាក់ដីចូលឆ្នេរសមុទ្របាទរំលោភយកឆ្នេរសមុទ្រធ្វើជាកម្មសិទ្ធិរបស់ខ្លួនបាទប៉ុន្តែទូទាត់ធានអឹមសុំមិនបញ្ចេញឈ្មោះនៅអ្នកអង្គការនោះទេឬក៏លោកស្រីអង្គការឬក៏លោកអង្គការនោះទេគ្រាន់តែចង់ជម្រាបជូនទៅរាជរដ្ឋាភិបាលថាមានអ្នកមានលុយបាទបាទអ្នកដែលមានឥទ្ធិពលខ្លាំងនៅឯខេត្តប្រសេនុបាទបានចាក់ដីចូលឆ្នេរសមុទ្រគេហៅថាឆ្នេរសមុទ្រនៅតំបន់ព្រែកត្រែងបាទព្រែកត្រែងបាទឃុំនៅតំបន់ព្រែកត្រែងឃុំអូត្រេះស្រុកស្ទឹងហាវបាទយ៉ាងអាណាធិបតេយ្យបំផុតរីឯអាជ្ញាធរសមត្ថកិច្ចគឺម្នាក់ម្នាក់អត់អ្នកខ្លះអត់លើកទូរស័ព្ទទេអ្នកខ្លះឆ្លើយថាជាអ្នកវិនិយោគខ្មែរទេមិនមែនអ្នកវិនិយោគចិនទេបាទម្នាក់នេះគឺឆ្លើយដោះយករួចខ្លួនទាំងអស់បាទតែបីដូចជាខ្លាចឥទ្ធិពលអ្នកមានប្រាក់នោះបាទអញ្ចឹងអ្នកមានប្រាក់នឹងទូទួលធានអឹមបានទទួលហើយប៉ុន្តែសុំមិនបញ្ចេញឈ្មោះទេថាទុកភារកិច្ចនេះជូនទៅដល់ប្រមុខរដ្ឋាភិបាលក៏ដូចជាខេត្តបើមានវិធានការតាមផ្លូវច្បាប់ថាតើសមុទ្រភ្នំបឹងបួរព្រែករ៉ែលើដីក្រោមដីភ្នំនិងព្រៃឈើតើបុគ្គលណាមានសិទ្ធិយកបាទបាទក្នុងច្បាប់ថាមិនមានទេបាទបាទបាទមានតែរដ្ឋប៉ុណ្ណោះដែលអ្នកដែលមានសិទ្ធិចាត់ចែងបាទអញ្ចឹងករណីដែលឈ្មួញមានអំណាចចាក់ដីរំលោភយកឆ្នេរសមុទ្រនៅព្រែកត្រែងនេះមិនដឹងជីគាត់មានអាជ្ញាប័ណ្ណពីរាជរដ្ឋាភិបាលឬយ៉ាងណាទេបាទប៉ុន្តែប្រភពព័ត៌មានបានដឹងថាដីនៅកន្លែងនោះគឺមានលោកជំទាវម្នាក់បាទបាទគាត់នឹងអ្នកមានណាបាទមានមហាសែនមានអ្នកជំទាវឲ្យអង្គការទៀតបាទជំទាវអង្គការបាទឲ្យគាត់ក៏ជាឈ្មោះមួយស្និទ្ធជាមួយនឹងរដ្ឋាភិបាលបាទបាទស្និទ្ធទៀតណាបាទស្និទ្ធនឹងឲ្យនៅតំបន់ដែលគាត់ចាក់រំលោភចូលសមុទ្រនោះគឺថាទៀតនឹងបង្កើតនៅរមណីយដ្ឋានមួយថារមណីយដ្ឋានអភិវឌ្ឍបាទរមណីយដ្ឋានអភិវឌ្ឍតែឃើញគាត់អភិវឌ្ឍទៅបានគាត់ចាក់ដីបាទនឹងឲ្យអញ្ចឹងបាទថាអ្នកមានអំណាចអ្នកមានលុយគាត់មានសិទ្ធិចាក់ចូលសមុទ្រអញ្ចឹងបាទប៉ុន្តែសម្រាប់ប្រជាពលរដ្ឋគ្រាន់តែសង់ទូកសង់ខ្ទមដល់បាត់នេសាទណាបាទក៏អាជ្ញាធរសមត្ថកិច្ចចុះទៅបកការដែរបាទរុះរើបាទកំតិចយ៉ាងតន់ហន់បំផុតខ្ញុំមានចាំឃ្លីបវីដេអូមួយផងទៅបាទមន្ត្រីយើងនឹងនៅក្រុងព្រះសីហនុយើងនឹងអ្នកដែលលក់ដូរនៅតាមឆ្នេរនឹងមិនធ្វើតូបឲ្យគាត់បាទដល់ធ្វើតោឲ្យគាត់ទៅដេញពួកគាត់ចេញដើម្បីឲ្យក្រុមហ៊ុនមកវិនិយោគវិញដល់អញ្ចឹងគាត់មិនព្រមបាទបងស្រីគាត់ទឿងក៏អីវាយទឿងក៏អីបោកមន្ត្រីហ្នឹងដល់មន្ត្រីហ្នឹងដឹងខ្លួនដែរគេខឹងគាត់តែគាត់ធ្វើតាមមេទេបាទធ្វើតាមបញ្ជាបាទធ្វើតាមមេបញ្ជាទេប៉ះតែបងស្រីទោះខឹងយ៉ាងណាក៏ដោយកុំប្រើអំពើហិង្សាបាទវាអាចបង្កភាពគ្រោះថ្នាក់ទៅដល់បែកក្បាលឬក៏វាយតបទៅវាពិបាកទៀតស្រីវាយប្រុសឬក៏អាប្រុសឈឺពេកទៅតដៃទៅពិបាកទៅប្តឹងដល់គ្នាទៀតបើលើត្រឡប់មកវិញលោកជំទាវម្នាក់ដែលមានអំណាចដែលមានសក្តានុពលគៀកនឹងរដ្ឋាភិបាលទៀតនេះបាទសុំឲ្យសនុំពោយ៉ាងម៉េចឥឡូវសនុំពោថាសុំឲ្យគាត់មានអាជ្ញាប័ណ្ណឬថាគាត់មានអាជ្ញាប័ណ្ណហើយសមត្ថកិច្ចនិយាយរួមអាជ្ញាធរនៅទីនោះមិនហ៊ាននិយាយបាទសូម្បីតែលោកអភិបាលស្រុកស្ទឹងហាងឬក៏លោកប្រធានមន្ទីរនគរូបនីយកម្មសំណង់ខេត្តបាទទូទស្សន៍ធានអឹមបានខលទៅចូលហើយពីយ៉ាងប៉ុន្តែអត់លើកទេបាទបាទបាទមិនដឹងជីគាត់ក្តៀនយោបល់យ៉ាងម៉េចព្រោះថាព័ត៌មាននេះត្រូវបានសុសាយបាទបាទបែកធ្លាយពីមុនធ្វើរបងលួចចាក់ដីបាទបាទដល់ពេលឥឡូវដល់ពេលបែកធ្លាយម្នាក់នាំគ្នាដោះយករួចខ្លួនបាទបាទបាទអញ្ចឹងលោកអាចបាស្រុកស្ទឹងហៅដែលជាសម័យជន់ដែលនៅគៀកជាងគេលោកគួរតែដឹងបាទបាទហើយលោកមិនបាច់ប្រកែកទេថាតើមានអាជ្ញាប័ណ្ណចាក់ឬក៏អត់លោកចាក់ឥឡូវមើលទៅមើលសមុទ្រមើលឥឡូវមើលទៅសមុទ្រគាត់ចាក់ឥឡូវមើលបងប្អូនតើសមុទ្រនឹងដោះ
ថ្មដុះដីហ្នឹងមើលអធិៈនៅឃើញច្បាស់នេះមើលអធិៈឈូកចូលសមុទ្រមើលមើលបងប្អូនតើឃើញនឹងភ្នែកតើគួរឈឺចាប់ទេអភិវឌ្ឍរបៀបម៉េចព្រោះកន្លែងធនធានធម្មជាតិគឺมันអាចយកទៅអនុវត្តអភិវឌ្ឍអញ្ចឹងបានទេមើលទេសភាពកន្លែងកំពង់សោមនេះជាតំបន់ពិភពលោកមួយដែលគេទទួលស្គាល់ជាខ្សាច់ល្អលំដាប់ពិភពលោកមិនអញ្ចឹងជាប់លេខ1បាទជាប់លេខ1ហើយដែលខ្សាច់ល្អបាទខេត្តព្រះសីហនុនេះมันអាចឲ្យបង្កភាពអាណាធិបតេយ្យឬក៏បង្កបរិយាកាសឲ្យអាប់អួរទៅប៉ះពាល់ដល់និស្សិតហេនិយាយដល់និស្សិតនិយាយពាក់ព័ន្ធរឿងក្រុមហ៊ុនកឡុកស៊ីម៉ង1បាទបាទសម្ដេចតេជោមានប្រសាសន៍យ៉ាងម៉េចកាលហ្នឹងបាទអញ្ចេះទេតាមពិតទៅខ្ញុំនៅចាំប្រសាសន៍បាត់សម្ដេចតេជោបាទសម្ដេចគាត់ថាឯងមានចង្វាយខេត1បាទ WhatsApp មកគាត់ទាំងយប់អូ WhatsApp ហ្នឹងសុំគោលការណ៍សុំគោលការណ៍បិទអាក្រុមហ៊ុន1ហ្នឹងបាទបាទអញ្ចឹងសម្ដេចក៏គាត់អត់បានមើលទេពេលយប់ហ្នឹងបាទព្រលឹមឡើងសម្ដេចគាត់ធ្វើដំណើរមកពុយតុងសម្ដេចគាត់បើកមើលថាឃើញ WhatsApp ហ្នឹងក៏គាត់តបទៅវិញគាត់ថាចុំអញឲ្យវាធ្វើចង្វាយខេត1ហើយវាតែខ្លាចអាក្រុមហ៊ុន1ហ្នឹងដល់ពេលចឹងគាត់ក៏តបទៅវិញថាអើបើថាមកកើតទេឲ្យអាមេក្រុមហ៊ុនហ្នឹងប្រធានក្រុមហ៊ុនហ្នឹងធ្វើចង្វាយខេត1ហ្មងទៅអញ្ចឹងព្រោះគាត់បានថាដៃអាញាសឹកគាត់បកគលឲ្យហើយបាទរឿងអីចាំបាច់ឆ្លងយោបល់គាត់បាទបាទព្រោះគាត់បានផ្ដល់ពីអកិច្ចឲ្យអស់ចង្វាយខេត1មានតួនាទីធ្វើអីហើយចុះគាត់តែប្រធានក្រុមហ៊ុន1មិនហ៊ានចំណាត់ការសួរថាធ្វើចង្វាយខេត1ទៅអីគីឡូសាច់គេថាបាតដៃក៏សាច់ខ្នងដៃក៏សាច់អើយមិនទេតាមពិតចំណាត់ការផ្នែកផ្លូវច្បាប់វាទៅតែអញ្ចឹងបាទទោះបីបាតដៃខ្នងដៃក៏ដោយយើងធ្វើសិនបាទចាំប៉ះបាតដៃចាំប៉ះនេះក្រោយអូខេបាទចាំទៅគុំក្រោយប៉ុន្តែអង្គមានយើងជាអាបាខែតឥឡូវរឿងនេះជារឿងហ្នឹងចាំបាទដោយលោកជំទាវម្នាក់ហ្នឹងចាក់ដៃចូលព្រែកត្រែងអញ្ចឹងបាទនៅតំបន់ឃុំអូត្រេសអញ្ចឹងបាទបាទចាំសុំយោបល់សម្បត្តិទៀតតែមិនធួលបាទបានហ៊ានបិទហ្នឹងបាទបាទបាទអញ្ចឹងប្រហែលជារងចាំយោបល់សម្បត្តិទេទើបសម្បត្តិជ័យថាអើឯងបិទទៅអាបានហ៊ានបិទតែមិនធួលហ្នឹងហើយអញ្ចឹងអញ្ចឹងបានថាប្រិយមិត្តយើងប្រិយមិត្តយើងសុំសួរមើលសម្បត្តិមិនបាទបាទប្រិយមិត្តយើងខមមិនចូលទេណាបាទសម្បត្តិគិតយើងមិនយ៉ាងម៉េចដែរតាមពិតអ្នកខមមិនចូលមកគាត់ល្អគាត់ថាសម្ដេចគិតយ៉ាងម៉េចតាមពិតគាត់ខមមិនត្រូវព្រោះថាមិនដឹងជាសម្ដេចគិតយ៉ាងម៉េចទេព្រោះសម្ដេចមិនមែនយើងតែបើសម្ដេចជាខ្ញុំវិញគឺខ្ញុំគិតឃើញហើយអញ្ចឹងបាទខ្ញុំទៅវិជាយ៉ាងម៉េចហ្នឹងបាទយើងចេះវិជាណាណាចេះវិជាប៉ុន្តែយើងមិនមែនជាសម្ដេចទេបាទហេនិយាយៗក៏លោសម្ដេចលោកឃើញថាអេបើឲ្យអា2 3នាក់ទៅមើលនេះប៉ុន្តែឥឡូវនេះខ្ញុំទទួលបានព័ត៌មានថ្មីមួយបាទមានលោកគណៈបកអត់ជាប់ឆ្នោតមួយណាបាទបាទប៉ុន្តែឥឡូវនេះគាត់បានចូលជាសមាជិកឧត្តមក្រុមប្រឹក្សាផ្ដាល់ច្បាប់ជូនដល់ប្រមុខរដ្ឋាភិបាលគាត់ខកថានឹងទៅថានឹងទៅស៊ើបអង្កេតនៅកន្លែងចាក់ហ្នឹងថាតើមានអាជ្ញាប័ណ្ណអត់ដើម្បីនាំជូនដល់រដ្ឋាភិបាលមានវិធានការអញ្ចឹងសង្ឃឹមថាលោកមេគណៈបកចាញ់ឆ្នោតមួយនឹងធ្វើការឲ្យបានជោគជ័យហើយបាទគួរតែប្រហែល10នាក់គួរនាំនេះទៅឲ្យបានច្រើនតិចទៅកុំឲ្យទៅតែម្នាក់តែម្នាក់បាទអរគុណសាទរបាទវត់ទៅតែម្នាក់អញ្ចឹងបងបាំងផ្នែកខាងអីទៀតបាទបាទទៀតណាតែបានច្រើនតិចទៅយកដើម្បីអីដើម្បីយើងថែរក្សានៅឆ្នេរសមុទ្ររបស់យើងនៅក្នុងធម្មជាតិបាទហ្នឹងហើយបាទអញ្ចឹងការធ្វើអត្ថាធិប្បាយនេះសូមទីទៅឲ្យលោកឧត្តមមានអីទៅបន្ថែមអត់លោកឧត្តមបាទលោកសេនាឧត្តមបាទលោកសុជាតាបងមានប្រសាសន៍មិនអញ្ចឹងប្រសិនបើសម្ដេចពូដេជោជាគាត់វិញបាទព្រោះគាត់មិនមែនជាហ្នឹងហើយក៏យើងក៏មិនមែនជាគាត់ដែរហ្នឹងហើយភាសានេះហើយមានបងណាអីសូនីប៉ែនគាត់ខមមិនមកណោះសូមសួរតែមួយទេបាទតើសម្ដេចអាហ្នឹងយើងខ្ញុំអានមិញហើយហ្នឹងហើយបាទហើយចូលព័ត៌មាននេះរឿងអាចាក់ដីចូលឆ្នេរហ្នឹងតាមពិតឆ្នេរហ្នឹងបើទុកជាធម្មជាតិហ្នឹងក៏វាល្អដែរបាទបាទមិនមែនល្អដែរទេលោកឧត្តមគឺល្អណាស់ល្អណាស់ហ្នឹងបាទមិនមែនល្អបង្គួយហ្នឹងនេះជារឿងរបស់ធម្មជាតិបាទបាទហើយដល់ពេលយើងកែឆ្នៃធម្មជាតិថ្ងៃណាមួយធម្មជាតិកែឆ្នៃមនុស្សលោកវិញធម្មតាគេថារបស់សពនិមិត្តដែរអីល្អតែអីរឹងមាំមានតែរបស់ធម្មជាតិដែររឹងមាំបាទបាទបាទហើយឥឡូវយើងគ្រាន់តែនាំនេះពិចារណាប៉ុណ្ណេះចុះឈ្មោះដែលមានលុយគាត់អាចធ្វើចិត្តបានសួរថាតើប៉ះពាល់អារម្មណ៍ប្រជាជនដល់តៃអត់ខ្លួនឯងម្នាក់ខ្លួនឯងមានសិទ្ធចាក់ចូលអញ្ចឹងបានហើយចុះអ្នកតៃរាប់លានអ្នករឿងអីចាក់ចូលមិនបាន
cua tại khmắc kê năng chmuôn đại miền lui nó cua khmắc kê công trong ban pê hồ lư sô ta luộc xây chụp tiêu nó miền đây trơn cái lái nhau để chặt thơ ở chia bộ rộn rộn tục nu bà thiền âm mình trong lương rừng chặt mọi giấy tê bà lương tại rừng thamay thamay niệm bà nơi ai đọc bọn bệnh trái ni bà không ô trẻ năng cư và chia bộ rộn được nông khai bộ xe nụ cư mình sẽ bái chặt tê bà đô tha ấy có dạng ni bà dạng ni bừng miền bà bắn năng hao trong bà bắn na tiên bà cho người chăm dầm đây lúc mê bạc mũi bà quạt lực sầm đầy vào đại chúa ấy, quạt tha sầm đại đại chúa quạt tha bởi vì miền phân hai chữ chọn, hay chứ miền bản quạt lực do mình dây, quạt tha cho họ ngay xe chỉ ra cho và chia bộ đất miền cẩm nam sẽ cái khu phân hai chọn bàn phân nào tiên, quạt đưa này quạt đưa ấy, quạt bị chia, quạt bị chia hay miền bản đang quạt bạc cài ngạp bị chia, chẳng cả ở đây lục xây chủng tiêu ốc nhà chặt đầy cho chân này sẽ một đi sừng khâm tha Adam Junmin bà nâng miên chậm lại.